Ok, sự sẽ ngọc nè, ngày nay mà chụp nhâm sao giờ mấy, sau đó nhẹ chụp chụp hai nâng, ok, nẹp sẽ in thiệt là thuần chụp có ok nhóm chụp bị cháy hay chết tay tạ này set hay ngày nay miền cái điều hay cóสบายดีใจมันเต้นบ้านชมมาเชมเลยนพเต้นบอลมวยแดนออกเนี่ยสกอร์เลยน่าจะทบปรากฏกอลสวยได้มันจังไงแต่ก็ไงนี่คือยังไอ้ประหารชีเมียนไอ้ทำไมสำหรับออกเนี่ยมันติดโอเคแต่สำหรับเนี่ยแต่ก็ถ้าจะกูกอลต้องช่วยให้อดเจ็บปัญหาที่เราอาจมือบานโอเคต่อตามดังออกเนี่ยไอ้เธอเต้นบอลไงเนี่ยโอเคจังเต้นบอลคือ mastering your Google search จังยำจองยี่ยมปีการปรับปรุง Google search มีประสิทธิภาพจังนะจังยังធ្វើយ៉ាងម៉េចអូខេអញ្ចឹងហាត់ឲ្យបានអ្នកនរគ្នាត្រូវមើលវីដេអូមួយនេះអញ្ចឹងខ្ញុំមានចំណុច2 3ទេគឺថាខ្ញុំគិតថាវាមានប្រយោជន៍សម្រាប់អ្នកនរគ្នាជាសិស្សក៏ដោយជាអ្នកស្រាវជ្រាវ researcher ក៏ដោយជាបុគ្គលិកធ្វើការឯកជនក៏ដោយជាគ្រូបង្រៀនជាអ្នកណាក៏ដោយអូខេដែលប្រើប្រាស់អ៊ីនធឺណិតហើយត្រូវការស្វែងរកព័ត៌មានហើយចង់បានលទ្ធផលដែលយើងចង់បានហើយអត់ចំណាយពេលច្រើនអីចឹងទៅណាអូខេអញ្ចឹងតោះ let's get a better search result អូខេតោះអូខេអញ្ចឹងថ្ងៃនេះមែនតើគឺខ្ញុំនិយាយអំពី Google Tips និយាយពីដំបូន្មានខ្លះដែលធ្វើឲ្យការ search របស់អ្នកនរគ្នានឹងវាកាន់តែប្រសើរជាងមុនអញ្ចឹងណាទទួលបានលទ្ធផលដែលប្រសើរជាងមុនអញ្ចឹងតោះអូខេចំណុចទី1នេះយើងចូលយកហ្មងណាកុំឲ្យចម្លែកពេកយូរចំណុចទី1គឺ be specific ជាមានន័យថាអ្នកនរគ្នាគឺត្រូវតែគុំចេះតែ search អញ្ចឹងណាគឺត្រូវតែឲ្យវា specific តែភាគច្រើនវាអត់មានជាបញ្ហាGoogle ក៏វាឆ្លាតខ្លាំងហើយតែគាត់ថាដើម្បីឲ្យលទ្ធផលដែលយើងចង់បាននោះវាកាន់តែច្បាស់លាស់ជាងមុនតាមអ្វីដែលយើងចង់បានពីព្រោះតម្រូវការរបស់មនុស្សផ្សេងៗគ្នាអញ្ចឹងណាអញ្ចឹងឧទាហរណ៍ថាអញ្ចឹងយើងចង់បានអាណាឲ្យវាច្បាស់លាស់យើងត្រូវតែដាក់បញ្ជាក់ Google ឲ្យច្បាស់អញ្ចឹងដោយប្រើប្រាស់ double quote អញ្ចឹងពាក្យដែលយើងចង់បញ្ជាក់ Google ថាអានឹងត្រូវតែរកពាក្យនឹងអញ្ចឹងណាអញ្ចឹងគឺយើងដាក់វានៅក្នុងdouble quote ហ្នឹងមកអូខេដាក់ក្នុងថ្មិញកដោអញ្ចឹងណាមិនមែនតែពាក្យទេខ្ញុំនិយាយហ្នឹងគឺជា phrase ជា sentence ក៏ដោយកាលណាដាក់នៅក្នុង double quote គឺស្មើនឹងប្រាប់ Google ថាអូខេអ្នកឯងត្រូវតែទៅរកពាក្យហ្នឹងត្រូវតែ exact match មានន័យថាពាក្យហ្នឹងគឺបើអត់មានទេអត់ហ្មងអញ្ចឹងមិនមែនធម្មតា Google គឺទោះមិនឃើញយ៉ាងប្រហែលក៏វាចេញមកឲ្យដែរមិនអញ្ចឹងទេអូខេតោះខ្ញុំនិយាយច្រើននេះទេតបត្រៃបន្ទប់យើងនឹងលេងនិយាយច្រើនណាខ្ញុំអត់ចង់ចំណាយពេលច្រើនដែរព្រោះពេលយើងតិចដែរណោះអូខេអញ្ចឹងយើងឧទាហរណ៍ខ្ញុំដាក់រូបតែម្ដងខ្ញុំអត់បាន demo ច្រើនទេប្រហែលជាចុងម៉ោងយើងអាច demo តិចតួចអញ្ចឹងណាអូខេតោះអញ្ចឹងទី1ខ្ញុំឧទាហរណ៍ថាខ្ញុំចង់រកពាក្យថា data analyst ណា in Cambodia ខ្ញុំអត់ចង់តែខ្ញុំចង់បញ្ជាក់ថាគឺពាក្យ data analyst នេះគឺត្រូវតែបង្ហាញក្នុងលទ្ធផលរបស់ខ្ញុំណាអញ្ចឹងយើងដាក់ពឹបមកអូខេអញ្ចឹងយើងឃើញថាមានពាក្យ data analyst នៅនឹងមកឃើញទេឃើញវា highlight ឲ្យយើងហ្នឹងមានន័យថាគឺវាទៅរកពាក្យនឹងត្រូវតែមានពាក្យនឹងមកអញ្ចឹងណាអូខេអញ្ចឹងបើអ្នកនរគ្នាចង់កាន់តែច្បាស់ទៀតដាក់ double quote នៅពេញអាហ្នឹងមកគឺវានឹងទៅរកពាក្យ data analyst in Cambodia ត្រូវតែ in Cambodia ចឹងមកអត់មានទៅណាផ្សេងអញ្ចឹងតោះទៀតអញ្ចឹងមួយទៀតចំណុចទី2គឺយើងនិយាយអំពី exclude ព្រោះអាមាញ់ហ្នឹងយើងគឺបញ្ជាក់ថា Google ត្រូវតែរកមិនអញ្ចឹងទេតែចំណុចបន្តមកទៀតគឺពេលខ្លះយើងចង់ឲ្យវាដកចេញវិញអញ្ចឹងណាអញ្ចឹងងាយស្រួលđểដកចេញគឺដាក់តែសញ្ញាដកហ្នឹងមកដកអីមួយអញ្ចឹងមកឧទាហរណ៍អញ្ចឹងណាមិន ex boyfriend ទេអូខេនិយាយលេងតោះអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំចង់រក best app best application ណាប៉ុន្តែដក Android កាលណាយើងប្រើពាក្យដក Android អញ្ចឹងគឺគាត់គាត់តែឃើញអាហ្នឹងគឺថាអូខេអញ្ចឹងគឺអត់ឲ្យមានពាក្យ Android នៅក្នុងអ្វីដែលយើង search ហ្នឹងឃើញយើងចាញ់មកឃើញនៅក្នុង Microsoft Store បើទៅក្រោមទៀតខ្ញុំបានអូយមើលវាមាននៅក្នុង Apple Store ក្នុងអីចឹងទៅអញ្ចឹងណាអញ្ចឹងគឺដក Android ចេះអត់មានពាក្យ Android មកអូខេទៀតចំណុចបន្តមកទៀតយើងអាចប្រើជា placeholder នេះសម្រាប់អ្នក programmer ឬក៏អ្នករបៀប IT ចូលចិត្តប្រើច្រើនណាសញ្ញាគេហៅផ្កាយណាអញ្ចឹងទូទៅសញ្ញាផ្កាយគឺ any យើងពេលយើងអត់ដឹងថានឹងអីគេគឺយើងប្រើសញ្ញាផ្កាយជំនួសអញ្ចឹងណាអញ្ចឹងខ្ញុំឧទាហរណ៍ណាសញ្ញាផ្កាយនេះខ្ញុំប្រើមិនឧទាហរណ៍ដល់ពេលនេះគឺខ្ញុំចង់ row specific word ត្រូវអញ្ចឹងមកឧទាហរណ៍ stock ខ្ញុំអត់ដឹង stock អីទេខ្ញុំចង់ឲ្យវាចាញ់អញ្ចឹង in Thailand អញ្ចឹងគឺ Google នឹងបំពេញចន្លោះកន្លែងហ្នឹងពាក្យអ្វីមួយក៏បានដែរអញ្ចឹងណាយើងអាចមើល Google បំពេញគេហើយត្រូវតែមានយើងមើលកន្លែងនេះកន្លែងវា highlight អញ្ចឹងលទ្ធផលដែលចេញមកគឺ
stock market គេវាចំណុះសញ្ញាផ្កាយហ្នឹងដោយ market ចឹងទៅ in Thailand គឺត្រូវតែ in Thailand ចេញមកចឹងមកតែនេះដូចគ្នានេះវាទៅជា stock គេ brokerage account យ៉ាងនេះចឹងអាសញ្ញាផ្កាយហ្នឹងគឺជំនួសដោយ brokerage account អញ្ចឹងទៅ in Thailand នៅក្រោមទៀតមាន stock exchange គេណាឃើញផ្កាយនេះវាជំនួសឲ្យហើយវានឹងរកអាពាក្យអ្វីដែលយើងចង់បាននឹងមកអូខេតោះទៅមុខទៀតអូខេអានេះខ្ញុំឧទាហរណ៍ថែមទៀតគេគាត់ថាពេលខ្លះយើងប្រើវាបានមានប្រយោជន៍ហ្នឹងពេលខ្លះក្នុងបទចម្រៀងឧទាហរណ៍យើងចាំលីរិកប្រហែលអីចឹងទៅយើងអាចប្រើបានតែយើងអត់ចាំអាហ្នឹងច្បាស់ទេយើងដាក់ផ្កាយចូលមកវានឹងរកលីរិកចម្រៀងនឹងឲ្យយើងមកឧទាហរណ៍ជាក់ស្ដែងមួយចឹងណាអូខេតោះទៀតអូខេចំណុចបន្ទាប់ទៀតគឺយើងចង់រើសឧទាហរណ៍ថាយើងចង់យកថាព័ត៌មានណាដែលទើបនឹងផុស2ម៉ោងមុនឬក៏1ម៉ោងមុន24ម៉ោងមុនអីចឹងយើងអាច filter បានទៀតអញ្ចឹងប៉ុន្តែយើងខ្ញុំអត់ប្រើ keyword ទេពេលហ្នឹងគឺយើងប្រើ tool នៅកន្លែងនេះអញ្ចឹងពេលយើង search Google យើងនឹងឃើញមានកន្លែង tool ចុចលើ tool ហ្នឹងមកវានឹងចេញអាពីរហ្នឹងមក all result ហើយនឹង anytime ជា default ណាគឺ Google គឺវា search មកព័ត៌មានអីក៏ដោយឲ្យតែពាក់ព័ន្ធនឹងអ្វីយើង search ជាងគេប៉ុន្តែវាអត់ខ្វល់ពេលវេលាទេអូខេប៉ុន្តែពេលនេះយើងចង់បញ្ជាក់ថាអូខេយើងចង់យកតែមួយឆ្នាំចុងក្រោយទេ past year អញ្ចឹងលទ្ធផលហ្នឹងគឺចេញតែព័ត៌មានតែមួយឆ្នាំចុងក្រោយអញ្ចឹងឧទាហរណ៍អញ្ចឹងណាជាពិសេសយើងរៀន researcher ពេលខ្លះយើងត្រូវការព័ត៌មានដែលថ្មីអីចឹងទៅឧទាហរណ៍អូខេតោះទៀតចំណុចបន្ទាប់ទៀតគឺខ្ញុំបញ្ជាក់ថាយើងអាចប្រើ keyword or ឬក៏ and បានតែយើងប្រើអក្សរធំអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងប្រើអក្សរធំ and ឬក៏ or ហ្នឹងគឺ Google វានឹង search រកពាក្យហ្នឹងឥឡូវឧទាហរណ៍យើងមាន keyword P A ហើយ B អញ្ចឹងទៅអញ្ចឹងលទ្ធផលដែលចេញមកគឺត្រូវតែមាន keyword A ឬក៏ keyword B ប៉ុន្តែបើយើងដូរ on ទៅ and អញ្ចឹងមានន័យថាយើងមានពាក្យពីរហ្នឹងគឺត្រូវតែពេល search មកឲ្យឃើញពាក្យទាំងពីរហ្នឹងតែម្ដងអូខេអត់នៅជាប់គ្នាវានៅដាច់គ្នាណាក៏ដោយតែនៅក្នុងអត្ថបទហ្នឹងគឺត្រូវតែមានពាក្យពីរហ្នឹងអីចឹងទៅអូខេ keyword and ហើយ or អ្នកនរគ្នាអាចចេះអានេះខ្ញុំឧទាហរណ៍ទៀតទៅមុខទៀតដល់អូខេបន្តមកទៀតយើងរៀនអំពី operator មុនហ្នឹងវារៀងទូទៅដែរជាអ្នកនរគ្នាអាចប្រើបានទូទៅតែពេលនេះគឺខ្ញុំបន្ថែម operator របស់ Google ទៅគឺជា keyword ពិសេសរបស់ Google ដែលវាឃើញអាហ្នឹងមកគឺវានឹងប្រើប្រាស់កាន់តែច្បាស់លាស់ជាងមុនអញ្ចឹងណាដោយសារវាជា operator របស់ Google ហ្នឹងមកអូខេអញ្ចឹងតោះចាប់ដើមទី1តែម្ដងតោះទី1គឺ size operator ទី1គឺ size ប៉ុន្តែនៅពេលដែលប្រើ operator អ្នកត្រូវដាក់ operator ហ្នឹងហើយសញ្ញាចុច2ហើយបន្តដល់អ្វីដែលយើងចង់ស្វែងរកឧទាហរណ៍ថាខ្ញុំរក data analyst ហើយ size ហ្នឹងគឺខាងក្រោមគឺ website ទេអញ្ចឹងយើងចង់រកនៅក្នុង website មួយហ្នឹងព្រោះពេលខ្លះយើងខ្ជិលចូលទៅ website ហ្នឹងហើយទៅ search នៅក្នុង website ហ្នឹងព្រោះ website ខ្លះវាអត់មានកន្លែងឲ្យយើង search ទៀតហ៎តែ Google គឺយើងអាចប្រើ Google ធ្វើជាកន្លែង search ទៅតែម្ដងពី Google ទៅអញ្ចឹងណាអញ្ចឹង Google វាខាង search ជំនាញមកអញ្ចឹងដាក់មកឧទាហរណ៍ខ្ញុំចង់រក data analyst នៅ website bank ABA អញ្ចឹងយ៉ាងឧទាហរណ៍ណាអញ្ចឹងអ្នកអាចរកអីផ្សេងទៀតអញ្ចឹងទៅប៉ុន្តែដាក់ size វាជាអញ្ចឹង Google វានឹងទៅរកទៅក្នុង website ហ្នឹងទេឧទាហរណ៍យើងមើលABA គឺ URL គឺអត់មានទៅរកនរណាផ្សេងទេបើអត់ឃើញគឺអត់ឃើញមកហើយយើងឃើញលទ្ធផលមានតែ3ទេជាមានថាមានតែ3 post ទេគេ post កាលថ្ងៃទី4ខែ8មួយថ្ងៃទី23ខែ7មួយចឹងទៅឧទាហរណ៍តោះទៀតចំណុចមួយទៀតគឺខ្ញុំបន្ថែមពីកាលមុននេះយើងអាចឧទាហរណ៍យើង combine គ្នាពីមុនអញ្ចឹងណាអញ្ចឹងយើងឧទាហរណ៍យើង search រក specific word ទៅមកយើងអាចដកឃើញទេយើងអាចប្រើសញ្ញា exclude ហ្នឹងគឺជាមួយ operator បានឧទាហរណ៍តែយើង search យក Cambodia history ដោយអត់ឲ្យ search នៅក្នុងនិយាយទៅក្រៅពី website wikipedia.org ហ្នឹង search អាពាក្យហ្នឹងនៅណាក៏បានដែរឧទាហរណ៍អញ្ចឹងណាអញ្ចឹងវាទៅ search នៅកន្លែងណាផ្សេងអញ្ចឹងទៅអានេះសម្រាប់យើង researcher មួយចំនួនយើងអត់ចង់បានព័ត៌មានពី Wikipedia អញ្ចឹងណាឧទាហរណ៍តោះបន្តមកទៀតនិយាយពី link ទៅកាន់ website ណាមួយ link នេះគឺចង់ពេលខ្លះបើយើងមាន website ផ្ទាល់ខ្លួនយើងចង់ដឹងថាមានណាគេ link មកកាន់ website យើងអត់ណាយើងចង់ដឹងថាគេចេះ site ឲ្យយើងអត់គេដាក់យើង reference អត់ឧទាហរណ៍ថាយើងមានព័ត៌មានល្អច្រើនអញ្ចឹងទៅគេយករបស់យើងទៅប្រើគេមាន site link មកកាន់ website យើងអត់អញ្ចឹងយើងអាចប្រើបាន link ហើយចុចពី example.com ដែលជា domain របស់យើងអញ្ចឹងតែ website របស់យើងទៅឧទាហរណ៍ណាអញ្ចឹងក្នុងនេះគឺ website ខ្លួនឯង link មកខ្លួនឯងហើយ website គេផ្សេងក៏ link មកនឹងដែរឧទាហរណ៍អញ្ចឹងណាតោះទៀត
ok ចំណុចបន្ទាប់ទៀតគឺពេលយើង search file អ្នកនរគ្នាអាច search ដូច stem ធម្មតាអ្នកនរគ្នាពាក្យចិនវាយឲ្យដាក់ PDF វាក្រោយអញ្ចឹងទៅវាចាញ់ដូចគ្នាប៉ុន្តែវាអត់ច្បាស់លាស់ដូចអានេះទេអានេះគឺយើងបញ្ជាក់ហ្មងថា search មកគឺត្រូវតែជា file PDF មិនមែនជាពាក្យនៅក្នុងគ្រាន់តែជាពាក្យពេចន៍នៅក្នុងអត្ថបទហ្នឹងឯងគឺត្រូវតែជា file PDF អូខេអញ្ចឹងឧទាហរណ៍ខ្ញុំចង់ search role cyber security scholarship program អញ្ចឹងទៅអញ្ចឹងឲ្យ specific អានឹងហើយខ្ញុំដាក់ថា extension ជា PDF គឺត្រូវតែជា announcement web PDF ឬក៏អីមួយអញ្ចឹងទៅអូខេអ្នកនរគ្នាអាចមាន extension ផ្សេងៗទៀតដែលអាចប្រើបាន doc XLS.excel ppt.powerpoint tg អីចឹងទៅអញ្ចឹង JPG អីក៏បានដែរអញ្ចឹងណាអញ្ចឹង file extension មួយទៀតអានេះក៏សំខាន់ដែរ in URL អញ្ចឹងមកដំបូងស្គាល់ URL ទាំងអស់គ្នាអញ្ចឹងត្រឹមនេះអត់ទាន់ស្គាល់ URL គឺអ្វីដែលយើងឃើញនៅលើ address bar យើងណាអញ្ចឹងមាន https//http ឈ្មោះ website/ អីមួយអីចឹងអាទាំងអស់ហ្នឹងគេហៅថា URL អញ្ចឹងយើងអាច search បាន Google គឺអាច search បាន in URL ណា operator in URL នេះចុច2មកអញ្ចឹងឧទាហរណ៍ថាយើង search អីគេខ្ញុំឧទាហរណ៍ខ្ញុំចង់រក password file ណា password.txt in URL ហ្នឹងពី website មិនបាច់ដាក់ website ក៏បានក៏ដាក់ចូលប៉ុណ្ណឹងក៏ដើរដែរតែគាត់ថាខ្ញុំជៀកទៀតអញ្ចឹងណាតែចង់រក password ចង់រក file password ចេញពី github.com អញ្ចឹងទៅឧទាហរណ៍អញ្ចឹងវានឹងចេញមកតែពី github.com ទេហើយវានឹងទៅរក password file នេះអានេះគឺនៅក្នុង in URL ណាបើយើងបើកទៅគឺឃើញនៅក្នុង URL នេះឧទាហរណ៍នេះមាន password.txt អូខេហើយយើងចុចមកគឺបើកមកគឺ file ហ្មងតោះទៅទៀតអញ្ចឹង in title គឺបើយើងរៀន HTML គឺនៅក្នុង tag h1 ណាអូខេអញ្ចឹង h1 គឺ title អញ្ចឹងយើងចង់ search នៅក្នុង tag h1 ហ្នឹងដែលជា title ដែលជាចំណងជើងរបស់អត្ថបទហ្នឹងយើងអត់ search ក្នុង body ទេយើង search នៅក្នុង title អញ្ចឹងយើងអាចប្រើ in title ហ្នឹងមកឧទាហរណ៍ខ្ញុំចង់រក top 10 fact about covid អញ្ចឹងឧទាហរណ៍ណាអញ្ចឹងវានឹងត្រូវតែរក top 10 fact about covid 10ប្រមាណក្រោយនេះមិនដឹងទេអញ្ចឹងវានឹងចេញអញច្បាស់លាស់ជាងមកហើយនៅក្នុង title ទៀតអូខេទៅមុខទៀតតោះអានេះ after អានឹងអត់សូវជាមានសិទ្ធិភាពបានទេព្រោះវាគេលេង support ចឹងតែនៅតែប្រើបានអញ្ចឹងណាតែវាអត់សូវaccurate ទេនៅប្រើបានអញ្ចឹងឧទាហរណ៍ពេលខ្លះយើង search ចាប់ពីថ្ងៃណាមកដាក់ថ្ងៃទីយកមកថា2021 campaign ថ្ងៃទី1អញ្ចឹងអត្ថបទដែលចេញមកគឺចេញក្រោយហ្នឹងឃើញទេខ្ញុំអាចអូសឲ្យមើលវាក្រោយថ្ងៃទី6 campaign អញ្ចឹងយើងអាចដាក់មកបន្ទាប់មកទៀតអានេះក៏សំខាន់មួយដែរអានេះrank យើងដាក់ rank ពីឧទាហរណ៍ថាពី number 1.2 អញ្ចឹងមកហើយដាក់លេខមួយទៀតឧទាហរណ៍ថាពី1ដល់10ឆ្នាំ2015ដល់2021ហើយចេញតែមួយណាអញ្ចឹងឧទាហរណ៍ខ្ញុំចង់រក top 5 post top 5 6 7 8 9 10ក៏បានដែរក្នុងចំណោមលេខចន្លោះហ្នឹង habit of successful people ហើយ size គឺអត់យកពី YouTube ទេឧទាហរណ៍អញ្ចឹងវានឹងចេញមកឃើញទេ9 habit អីចឹងទៅអីចឹងណាអូខេ10 habit អានេះវាអាចអត់សូវ accurate ប៉ុន្តែអ្នកនរគ្នាប្រើអញ្ចឹងណាតែ5ដល់10អញ្ចឹងវាអាចចាញ់លេខខុសពី5តែអត់អាចលើសនឹងទេអញ្ចឹងខ្ញុំឃើញលេខមានតែ9 10អីចឹងអានេះឧទាហរណ៍អូខេទៅមុខទៀតអញ្ចឹងin title ខ្ញុំនេះយើងគ្រប់បញ្ជាក់ភាសាអញ្ចឹងតែនេះខ្ញុំឧទាហរណ៍បន្ថែមទៀតអញ្ចឹងពេលខ្លះយើងត្រូវការ login page អានេះ use cases មួយចំនួនណាយើងអាច login page អញ្ចឹងទៅអូខេអញ្ចឹងខ្ញុំចាញ់ទៅ login page ទេនៅក្នុង title ហ្នឹងអានេះធ្វើមិនគឺពេលខ្លះគឺពួក hacker អីចឹងណាគេរកកន្លែង login អញ្ចឹងទៅអូខេតោះឥឡូវយើងនិយាយពី use cases មួយចំនួនដែលខ្ញុំគិតថាមានប្រយោជន៍ដែលជាឧទាហរណ៍របស់គ្នាមើលដែរអូខេតោះអញ្ចឹងឧទាហរណ៍ថាយើងរក login មិញហ្នឹងអញ្ចឹងយើងឃើញ login អញ្ចឹងមកអញ្ចឹងអ្នក hacker គេអាចរកវិធីដើម្បីទី password ឬក៏ធ្វើអីមួយអញ្ចឹងគេមានវិធីគេអញ្ចឹងអូខេហើយវិធីមួយទៀតគឺយើងអាចរក admin login ថា login ទៅកាន់ website ទៅខាង admin អញ្ចឹងណាហើយដកឃើញទេព្រោះ hacker គេអាច hack បានពួក HTTPS អាចពិបាកអញ្ចឹងណាអញ្ចឹងគេដក HTTPS ចេញអញ្ចឹង filter យកតែ website ដែលជា HTTP website ធម្មតាអត់ secure អត់មាន security ហើយប្រភេទ admin login អញ្ចឹងវាចេញមក admin login ឃើញទេអូខេហើយអូខេប៉ុណ្ណឹងហើយអ្នកនរគ្នាអាច
anh ấy chết chọc ấy nhưng cònចាប់ផ្ដើមឲ្យអ្នកគ្នាឃើញថាទូទៅយើងអាចបញ្ចូលបាន combination អ្វីយើងរៀនមកហ្នឹងគឺអាចប្រើបានទាំងអស់ឧទាហរណ៍តែយើងចង់ search រក cryptocurrency នៅ in title គឺមានលេខ5ដល់10 fact អីចឹងទៅហើយដក YouTube ចាញ់ហើយនៅក្នុង URL គឺត្រូវតែមានឆ្នាំ2021អញ្ចឹងទៅអូខេចឹងវានឹងចាញ់មកលទ្ធផលយើងមើលលទ្ធផលកន្លែងនេះខ្ញុំបញ្ជាក់ពីមុនខ្ញុំបានឃើញបើយើងអត់គ្នាមើលទៅឃើញលទ្ធផលរាប់ម៉ឺនឃើញទេខ្ញុំឲ្យមើលថយក្រោយបន្តិចណាខ្ញុំថានេះប្រហែលលានលទ្ធផលប៉ុន្តែនៅពេលយើង specific ខ្លាំងយើងនឹងឃើញថាលទ្ធផលគឺតិចមែនទែនឃើញទេអូខេចឹងព្រោះមានហ្នឹងគឺច្បាស់បាទអ្វីយើងចង់បានហ្នឹងអូខេហើយមួយទៀតណានេះសម្រាប់អ្នកនរគ្នាសារប្រើអញ្ចឹងណានៅពេលយើងដាក់ពាក្យមួយចូលក្នុង search Google ហ្នឹងបើធម្មតាប្រើជា dictionary នេះខ្ញុំប្រើរហូតតែយើងប្រើជា dictionary ហ្នឹង Google អាចប្រើជា dictionary បានអញ្ចឹងទៅមានសំឡេងហើយយើងអាចប្រើជា stock បាននៅពេលដែលយើងដាក់ឈ្មោះក្រុមហ៊ុន stock បែបក្រុមហ៊ុនអញ្ចឹងណាដូច Cook នឹងសម្រាប់ Google សម្រាប់ Apple APPL អញ្ចឹងទៅយើងចង់មើល stock market របស់ក្រុមហ៊ុននឹងមិនដែរអញ្ចឹងដាក់តែឈ្មោះអក្សរកាត់នៅក្នុង stock ហ្នឹងមករបស់ក្រុមហ៊ុនមួយហ្នឹងគឺវានឹងចេញមកជា stock market ឲ្យយើងមើលអញ្ចឹងណាហើយជា calculator អ្នកទាំងអស់គ្នាអាចប្រើបានដូចគ្នា Google ប្រើធ្វើអីក៏បានដែរច្រើនប៉ុន្តែចុងក្រោយខ្ញុំមិនមែនជា Google tip ទេតែពេលយើង search រកអីមួយគឺយើងប្រើ control F អញ្ចឹងណាដើម្បី search រកពាក្យនៅក្នុងឧទាហរណ៍ខ្ញុំចង់ search រក keyword នៅក្នុង page មួយហ្នឹងយើង control F ឬក៏ command F នៅក្នុង Mac OS អញ្ចឹងទៅអូខេនេះ search ធម្មតាទេតែខ្ញុំជិះបន្ថែមទៅអត់មានអីនិយាយអូខេអរគុណច្រើនអ្នកគ្នាសម្រាប់តាមទស្សនាបើមានចម្ងល់អីអាចសួរបន្ថែមនៅក្នុង comment section មកអាចតាក់ទងខ្ញុំបានហើយអូខេ